ដោយសារតែមាន feature ហើយនឹង defect មួយចំនួនអត់ទាន់បានធ្វើហើយហើយចិត្តភ្ជុំទៀតអញ្ចឹងត្រូវព្យាយាមថែមម៉ោងដើម្បីឲ្យប្រកាសថាយើងអាចធ្វើហើយមុនភ្ជុំអញ្ចឹងណាដើម្បីឲ្យក្រុមការងារអាចដើរលេងដោយសុវត្ថិភាពអញ្ចឹងណាអញ្ចឹងមកតាមដានពីសកម្មភាពនៃការថែមម៉ោងមួយខ្ញុំទាំងអស់គ្នាមុនពេលចេញពីផ្ទះរួចហ្នឹងគឺត្រូវការលួងគាត់ឲ្យចូលផ្ទះវិញសិនព្រោះគាត់តាមដល់ហើយហើយនេះសួរជីមែនតើគឺផ្លូវអត់ស្ទះទេដោយសារតែថ្ងៃជប់សម្រាប់ម្នាក់គេងអស់ហើយហើយដោយសារថ្ងៃ holiday អញ្ចឹងអត់មាន uniform អីទេសាមញ្ញហើយដោយសារតែនៅ office អត់មានលក់ coffee ទេថ្ងៃនេះដោយសារតែថ្ងៃ holiday អញ្ចឹងឯងទិញ coffee ពីខាវមកហើយអត់ដឹងទិញអីក៏ទិញ coffee ដូងហើយនេះជាការញ៉ាំ coffee ដូងលើកទី2ឯងអត់សូវចេះញ៉ាំទេព្រោះវាផ្អែមមកអត់ឲ្យគេដាក់ស្ករក៏វានៅតែមានអារម្មណ៍ថាផ្អែមដែរឥឡូវយើងមកបើកកុំព្យូទ័របើកកុំព្យូទ័រប្រាប់ទេចាំមិនវាយ password អីញ៉ៃៗនេះ scan តែមេដៃមកប៉ប់គឺអូខេអូខេដូចតែមក office late ឯងមកបាយ10ហើយអញ្ចឹងអត់បានញ៉ាំអីទេទុកមួយឡែកចឹងអាហារបដោតទៅលើការងារហើយចឹងពោបត់ហើយទេការងារនឹងអាចស្ទះចឹងណាក្រុមការងារនឹងអាចអត់អាចបន្តការងារគាត់បានអីចឹងទៅដូចតែការងារយើងវា relate គ្នាអញ្ចឹងណាពីចឹងទៅពេលខ្ញុំធ្វើការខ្ញុំញ៉ាំទឹកអត់បានអត់សូវបានច្រើនទេដោយសារតែបដោតធ្វើការទៅញ៉ាំតែកាហ្វេហើយវាអត់សូវ clean ទឹកអញ្ចឹងអានេះជាទម្លាប់អត់ល្អទេគ្នាគួរតែបញ្ចៃណាញ៉ាំទឹកឲ្យបានច្រើនអញ្ចឹងទៅហើយខ្ញុំចូលចិត្តថ្ងៃ holiday មែនទែនពេលដែលធ្វើការគឺស្ងប់ស្ងាត់ល្អយើងអាចបដោតការងារបានល្អអញ្ចឹងណាហើយបើសិនជាមានសម្លេងរំខានអីខ្ញុំតែងតែប្រកាសដើម្បីកាត់បន្ថយសម្លេងរំខានហើយបដោតការងារអញ្ចឹងទៅអញ្ចឹងវាអាចនឹងបដោតការងារបានល្អអញ្ចឹងណាហ្នឹងហើយហើយបើសិនជាមានអ្នកណោមនិយាយវិញគឺបាយអូហូនស្ទឹងហើយគឺអត់អាចទប់បានទេអញ្ចឹងហើយបើភៀមបើសិនជាមានលវលការងារអីគឺត្រូវតែដាក់កាសដើម្បីកុំឲ្យតមាត់មួយគេចាហើយនេះជាប្រដាប់ដាក់ជើងរបស់ខ្ញុំសួរជើងមែនតើសម្រាប់អ្នកដែលគាត់អង្គុយធ្វើការយូរបានអានេះមួយគឺអែមែនតើព្រោះនៅពេលយើងអង្គុយធ្វើការយូរវាអាចនឹងស្ពឹកជើងជើងអាចកម្រើកតែបើយើងមាននេះវាធ្វើឲ្យជើងយើងអត់នៅស្ងៀមទេអញ្ចឹងវាអាចនឹងមានអារម្មណ៍ល្អប្រសើរណាអាចអង្គុយធ្វើការបានយូរហើយដើមជើងនៅលើតុខ្ញុំមិនមែនគ្រាន់តែតាំងលម្អទេគឺវាអាចជួយខ្ញុំនៅពេលខ្ញុំគិតអត់ចេញនៅពេលខ្ញុំមាន stress អញ្ចឹងទៅខ្ញុំជួយចិត្តមកមើលដើមឈើដើម្បីឃើញពណ៌បៃតងខ្លះអញ្ចឹងណាហើយធ្វើឲ្យអារម្មណ៍យើងល្អប្រសើរអញ្ចឹងទៅអញ្ចឹងហើយដើមឈើនេះក៏វាបានជួយខ្ញុំច្រើនដែរទាំងពីការជួយភ្នែកនិងជួយផ្នែកអារម្មណ៍ផងដែរព្រោះនៅពេលយើងធ្វើការយូរហើយនៅពេលដែលយើងត្រូវមានពេលសម្រាកអីដូចម្លងពេលកន្លះម៉ោងទៅសម្រាកម្ដងអញ្ចឹងទៅបើស្អីយើងខ្ជិលដើរចេញទៅក្រៅយើងអាចមានអីរីឡាក់កុំមើលកុំព្យូទ័រយូរពេកចឹងណាកន្លែងចង់ប្រហែលការងារហ្នឹងភ្លេចញ៉ាំអាហារពេលព្រឹកដល់ម៉ោងប្រហែលជា1មិនបានញ៉ាំក៏ដាច់ចិត្តញ៉ាំទៅព្រោះវាឃ្លានហើយហើយថ្ងៃនេះមេភេបាយអញ្ចឹងបានអอร์ដឺបាយហើយតែគ្រាន់តែចាំបាយយូរពេកអញ្ចឹងណាព្រោះម៉ោង1ហើយមិនតាន់បាយមិនតាន់មកផងហើយម៉ោងសម្រាប់យើងដូចជាម៉ោង12ទៅម៉ោង1ហ្នឹងហើយអញ្ចឹងយើងយកម៉ោងសម្រាប់មកធ្វើការចាំបាយអញ្ចឹងណាអញ្ចឹងក៏សម្រាប់ចិត្តដាច់ចិត្តញ៉ាំនំប៉័ងហ្នឹងហ្មងព្រោះទុកយូរដែរហើយហើយញ៉ាំបដាក៏អាចជជែកគ្នាជាមួយធីមបដាទៅតងការងារដែលត្រូវធ្វើអញ្ចឹងណាព្រោះ defect មួយចំនួនគឺយើងត្រូវ support ពួកគាត់ខ្លះដែរព្រោះពួកគាត់មិនទាន់អាចធ្វើខ្លួនឯងបានទាំងអស់ទេចឹងហើយជួយការឲ្យយើងអាចកាយបានចឹងពួកឯងឲ្យប្រកាសតែពេលយើងទៅផ្ទះបាត់ក៏គាត់ពួកគាត់អាចធ្វើការបានដែរចឹងណាហើយនេះគឺអាកាសធាតុក៏ល្អចរាចរណ៍ក៏ល្អគឺអត់មានស្ទះកកកុញទេបើសិនជាថ្ងៃធម្មតាគឺអត់ទេមុខនេះគឺស្ទះខ្លាំងមែនតើពេលជីវិតពេលថ្ងៃម៉ោងបាយនឹងបន្ទាប់ពីចេញពីធ្វើការនាំគ្នាមកដើរលេងតិចហើយញ៉ាំកាហ្វេអីចឹងទៅដោយសារតែមែនអាទិត្យនេះយើងលវលអត់បាននាំដើរលេងចឹងដោយសារចង់បង្ហើយវីដេអូ podcast season 1នេះចឹងទៅបានញ៉ាំបាយទេដោយសារបាយមកយើងយឺតអញ្ចឹងក៏ជ្រុលម៉ោងដាក់បាយមកញ៉ាំនៅហាងកាហ្វេហ្មងទៅហើយនេះជារូបភាពខ្លះៗដែលខ្ញុំបានថតចេញពីទូរស័ព្ទ HS Mac ខ្ញុំចឹងណាទូរស័ព្ទស្រីចាស់ហើយហើយពេលយប់យើងក៏មកញ៉ាំអីយ៉ាងជាអញ្ចឹងណាហើយមកកន្លែងហ្នឹងអត់រំពឹងទុកថាមានបែនទេព្រោះមកលើកមុនអត់មានទេឥឡូវគេតែមកអាប់តែមានបែនអញ្ចឹងយើងអាចរីឡាក់មួយបែនបានអញ្ចឹងណាហ្នឹងហើយថ្ងៃនេះមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការទស្សនាហើយនេះជាវីដេអូ voice over លើកទី1របស់ខ្ញុំហើយជួយដាក់បន្ទូឲ្យផងបានប្រហែលលើ10ដែរហើយកន្លែងណាឆ្កងសូមអធិស្ឋានផងជួយផ្ដល់មតិយោបល់នៅក្រុមផងដើម្បីអភិវឌ្ឍនៅវីដេអូខ້ອຍយ៉ាងណាបើសិនជាអត់តន subscribe YouTube channel ខ្ញុំទេចូលទៅ subscribe YouTube channel ខ្ញុំផងខ្ញុំដាក់ link នៅក្នុង profile TikTok ហ្នឹងហើយ follow TikTok មួយទៅហើយបើអាចចូល like ឬក៏ follow Facebook page មួយផងដើម្បីបានវីដេអូថ្មីៗអញ្ចឹងអូខេអរគុណច្រើន